មកចាស់យំតនខ្លួនបន្ទော်ពីមានគេបន្លំបោក SIM ទូរស័ព្ទនិង log in ចូល account ABA ដកលុយចំនួន100000ដុល្លារអោះយោងតាមកញ្ញានៃបរិភោគម្នាក់ដែលមានឈ្មោះថាជុយប៊ុនលេងបានបង្ខំនៅពរមៀនដល់តាក់ slot 1ដោយប្រាប់ឲ្យ deng ថា រូបចូលខាងក្រោមបំលំជាខ្ញុំហើយបើក SIM មាតហ្វូនបានខ្ញុំពិតជាពិបាកចណាស់លេខទូរស័ព្ទមាតហ្វូនរបស់ខ្ញុំនេះប្រពន្ធខ្ញុំគឺជាអ្នកប្រើហើយក៏ប្រើសម្រាប់កុង ABA ក៏ដែរផ្ដើមចេញពីមាតហ្វូនហេតុអ្វីបានជាបើក SIM មាតហ្វូនបានដែលមិនមែនជាម្ចាស់តើបើក SIM មាតហ្វូនបានហើយបន្តមកមិនដឹងមូលហេតុអ្វីបានជាអ្នកផ្សេងអាច log in ABA app បានហើយបានវេលុយចេញអស់ចំនួន100000ដុល្លារពី account ABA សូមបញ្ជាក់មិនដល់3ម៉ោង លុយអស់100000ដុល្លារទឹកភ្នែកប្រពន្ធសម្លាញ់ហូរស្រក់ពិតជាគួរឲ្យអនិច្ចណាស់ញើសជ្រៀមដែល꽌ខំរកទាំងថ្ងៃទាំងយប់ទាំងឈឺទាំងជានឹងបូកលុយ ជុំពាក់កែដើម្បីបង្រវល់រកស៊ីពិតជាអាណិតប្រពន្ធណាស់បន្ទော်ពីឃើញការបង្ហោះបែបនេះឲ្យមហាជនជាច្រើនក៏បានចូលខមមិននិងសេះចែករំលែកព័ត៌មាននេះពេញមិនដាញ់សង្គមតែម្ដងចាករណីនេះថ្មីទៀតឲ្យបងប្អូនដោយមានបុរសម្នាក់បានបន្លំខ្លួនទៅបើកស៊ីមម៉ាតហ្វូនរួចមកក៏បានឡុកអ៊ីនចូលអាខោនអេបអេហើយក៏បាញ់លុយចេញពីកងនោះអស់100,000ដុល្លារ มันដឹងថាមូលហេតុអវ័យទើបគាត់អាចប្រព្រឹត្តរឿងនេះបានឡើយមិនចាស់លុយកំពុងតៃយំសោកបោកខ្លួនខ្លាំងមែនតើមិនដឹងអ្នកណាជាអ្នកធ្វើក៏បង្ហោះសូមអោយមហាជនក៏ដូចជាអ្នកពាក់ព័ន្ធជួយរកយុติធម៌ឲ្យគាត់ផងចាអរគុណបងប្អូនអ្នកអស្ចារ្យក្នុងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា